ក្រុមហ៊ុនបញ្ញាសម្បត្តិនិមិត្ត AI ដែលមានឈ្មោះថា XAI របស់កំពូលមហាសេដ្ឋី Elon Musk ត្រូវបានគេរាយការណ៍មកថាបានបញ្ចប់ការពិភាក្សាទៅលើកិច្ចព្រមព្រៀងដែលមានតម្លៃ $100,000សម្រាប់ការប្រើប្រាស់នៅប៉ាស៊ីនមេជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យា Oracle ក្រុមហ៊ុនបញ្ញាសិប្បនិម្មិត AI ដែលមានឈ្មោះថា XAI របស់កំពូលមហាសេដ្ឋី Elon Musk ត្រូវបានគេរាយការណ៍មកថាបានបញ្ចប់ការពិភាក្សាលើកិច្ចព្រមព្រៀងតម្លៃ $100,000សម្រាប់ការប្រើប្រាស់ម៉ាស៊ីនមេជាមួយក្រុមហ៊ុនបច្ចេកវិទ្យា Oracle នេះបានតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី10ខែកក្កដាឆ្នាំ2024យោងតាមប្រភពជាច្រើនបានរាយការណ៍មកថាក្រុមហ៊ុនបញ្ញាសិប្បនិម្មិត AI ថ្មីមួយនេះបានបញ្ចប់ការពិភាក្សាជាមួយ Oracle ក្នុងការប្រើប្រាស់ម៉ាស៊ីនខណៈបច្ចុប្បន្នកំពុងសហការជាមួយក្រុមហ៊ុនផលិតឈីប AI លំដាប់ខ្នាតយក្សគឺ Nvidia លោក Elon Musk ធ្លាប់បានបង្ហោះសារនៅលើបណ្ដាញសង្គម X ថាការបង្កើតមជ្ឈមណ្ឌលទិន្នន័យសម្រាប់ប្រើប្រាស់ AI គឺជារឿងសំខាន់បំផុតក្នុងនោះគឺត្រូវជ្រើសរើសក្រុមហ៊ុនដែលផ្ដល់សេវាកម្មផលិតឈីបនិងម៉ាស៊ីនមេដែលពោពេញដោយបទពិសោធន៍សោតនឹងធម្មពលយោងតាមសម្ដីនេះហើយសោបញ្ជាក់ឃើញថា XAI គឺបានជ្រើសរើស Nvidia ដែលជាបេដាផលិតឈីបសម្រាប់ AI និង Oracle ដែលជាកំពូលក្រុមហ៊ុនបច្ចេកវិទ្យាលំដាប់យក្សក្នុងការផ្ដល់សេវាកម្ម servers